ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបធ្វើនំបាយទ្រាបឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ហើយនឹងមានពណ៌ស្រស់ស្អាតអញ្ចឹងបងប្អូនចាសម្រាប់វិធីធ្វើនំនេះអត់ពិបាកធ្វើទេចាហើយគ្រឿងផ្សំវិញគឺយើងអាចចារកបានដែលងាយស្រួលចាហើយមុននឹងបង្ហាញបងប្អូនពីរបៀបធ្វើចាសូមបងប្អូនកុំភ្លេចចុច Like និង Share វីដេអូនេះម្នាក់មួយផងចាប្រសិនបើអត់ទាន់ចា Follow Page ទេចាអាច Follow Page បានណាបងប្អូនចាដើម្បីទទួលបាននូវវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងចាជាដំបូងហ្នឹងគឺខ្ញុំចាយកអង្ករដំណើបចំនួនកន្លះគីឡូចាយកវាមកត្រាំទឹកផ្កាមីអំបៅរយៈពេល1យប់សិនណាចាបន្ទាប់មកបានខ្ញុំយកវាទៅលាងទឹកឲ្យស្អាតចាហើយចាក់ចូលទៅក្នុងស្បៃដើម្បីចាយកវាទៅចំហុយចាអញ្ចឹងខ្ញុំដាក់វានៅក្នុងឆ្នាំងចំហុយចាហើយចារាយអង្ករនឹងឲ្យវារៀបស្មើចាហើយទុកប្រឡោះប្រឡោះដើម្បីឲ្យវាទទួលបានចំហាយចាក្តៅបានល្អអញ្ចឹងបងប្អូនចាបន្តមកខ្ញុំគ្របស្បៃចាឲ្យគ្របគ្របឆ្នាំងចាចំហុយរយៈពេល30នាទីចា30នាទីក្រោយមកឃើញថាបាយដំណើបនឹងបានឆ្អិនល្អហើយចាអញ្ចឹងខ្ញុំក៏លើកចាបាយដំណើបនឹងចេញចាចាក់ចេញពីស្បៃនឹងអញ្ចឹងបងប្អូនចាឲ្យឃើញថាពណ៌ស្រស់ស្អាតមែនទែនចាអញ្ចឹងខ្ញុំក៏ទុកបាយដំណើបនឹងមួយឡែកសិនចាដោយមកដាក់ដាំទឹកខ្ទិះនិងទឹកស្ករវិញម្ដងចាខ្ញុំដាក់ឆ្នាំងខ្ទះចាហើយចាចាក់ខ្ទិះចំនួន2កំប៉ុងចូលទៅបងប្អូនចាពីកំប៉ុងនឹងគឺស្មើនឹង320មីលីលីត្រនឹងឯងចាបន្តមកខ្ញុំដាក់ស្ករសនឹងចំនួនចា180ក្រាមចាហើយដាក់អំបិលម៉ដ្ឋបន្តិចចូលទៅចាបន្តមកបើកភ្លើងហើយនឹងកូរស្ករសនឹងឲ្យរលាយនៅក្នុងទឹកខ្ទះនឹងបានល្អអញ្ចឹងណាចាបន្តពីកូរស្ករសហើយនឹងអំបិលនឹងចាបានរលាយល្អហើយចាខ្ញុំទុកឲ្យវាពុះបន្តិចសិនណាបងប្អូនចាបន្តមកបានខ្ញុំចាយកបាយដំណើបចាក់ចូលទៅក្នុងនឹងចាហើយយើងចាសង្កត់ស្កត់បាយដំណើបនិងកូរវាឲ្យបានចាសប់ល្អសិនណាបងប្អូនចាយើងបន្តកូរដូចនេះរហូតទាល់តែបាយដំណើបនឹងវារៀងស្ងួតដាច់ទឹកបានល្អចាចាក់ចូលដំបងវារៀងចាសជ្រាយចាវាមានទឹកច្រើនអញ្ចឹងបងប្អូនទឹកខ្ទិះហ្នឹងអញ្ចឹងយើងបន្តកូររហូតទាល់តែស្ងួតទឹកខ្ទិះហ្នឹងទៅចាឃើញថាមួយសន្ទុះក្រោយមកបាយដំណើបនឹងចាប់ផ្ដើមស្ងួតល្អហើយចាអញ្ចឹងខ្ញុំក៏ចាលើកចុះហើយចាក់ចូលទៅក្នុងថាសចាបន្ទាប់ពីចាក់ចូលក្នុងថាសហើយយើងត្រូវចាសង្កត់បាយដំណើបនឹងប៉ាតវាឲ្យបានរៀបស្មើល្អអញ្ចឹងបងប្អូនចាបន្ទាប់មកយើងទុកវាឲ្យត្រជាក់សិនទៅចាហើយអំឡុងពេលដែលរងចាំឲ្យបាយដំណើបនឹងរីងចុះត្រជាក់ខ្ញុំចាបានយកសាច់ដូងមួយចំហៀងបងប្អូនចាខ្ញុំប្រើសាច់ដូងប៉ុណ្ណឹងចាគឺអត់ចាស់ពេកហើយក៏អត់ខ្ចីពេកដែរបងប្អូនគឺមកល្មមតែម្ដងចាយើងយកសាច់ដូងនឹងមកកោសជាសរសៃសរសៃអញ្ចឹងទៅទុកសម្រាប់រោយលើចានំរបស់យើងចាដើម្បីបន្ថែមរសជាតិឲ្យកាន់តែឆ្ងាញ់អញ្ចឹងបងប្អូនចាឥឡូវរួចរាល់ហើយយើងទុកដូងនឹងមួយឡែកសិនទៅចាហើយសម្រាប់នំទ្រាបនេះក៏ចាចោះត្រជាក់ហើយចាអញ្ចឹងខ្ញុំយកវាមកកាត់ជាដុំដុំសិនចាបងប្អូនអាចកាត់ម៉ូតអីក៏បានដែរចាអញ្ចឹងខ្ញុំក៏កាត់វាជារៀងជ្រុងជ្រុងអញ្ចឹងបងប្អូនចាហើយសម្រាប់ពណ៌នំបាយទ្រាបនេះគឺគួរឲ្យចង់ញ៉ាំមែនទែនបងប្អូនឃើញថាពណ៌វាស្រស់ស្អាតណាស់ហើយបើសិនជាយើងចង់បានពណ៌ខៀវយើងអាចទៅយកអង្ករទៅត្រាំជាមួយនឹងទឹកស្លឹកតើយក៏បានដែរបងប្អូនចាអញ្ចឹងនំបាយទ្រាបនេះក៏រួចរាល់ហើយដែរចាខ្ញុំបានចាយកដុំនំនោះចាមកតម្រៀបនៅលើចានហើយបានរោយល្ងសលីងណាបងប្អូនដើម្បីឲ្យមានចាក្លិនឈ្ងុយចាបន្ទាប់ពីរោយល្ងហើយខ្ញុំដាក់សាច់ដូងដែលកោសមិញនឹងចារោយលើចាដុំនំនោះទៅចាយើងយកញ៉ាំបានហើយចាហើយឃើញថារសជាតិនំគឺឆ្ងាញ់មែនទែនបងប្អូនចាអញ្ចឹងសម្រាប់វិធីធ្វើនំបាយទ្រាបនេះគឺមានតែប៉ុណ្្នឹងទេចាអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាតាំងពីដើមរហូតដល់ចប់ចាអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត